បាទសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍យុធថ្មីមកកាន់ឆាណែលសមាគមយូធូបកម្ពុជាបាទអញ្ចឹងក្នុងមេរៀននេះខ្ញុំសួរបង្ហាញពាក់ព័ន្ធនឹងការសាប់ស្ក្រាយក៏ដូចជាការបង្កើតនៅឆាណែលយូធូបអញ្ចឹងបន្ទាប់ពីបងប្អូននេះបានឃើញវីដេអូពាក់ព័ន្ធនឹងការបង្កើតអ៊ីមែលហើយបងប្អូននេះអាចចូលមកកាន់ឆាណែលសមាគមកម្ពុជាហើយអាចឃ្លិកសាប់ស្ក្រាយបានបាទអញ្ចឹងបងប្អូននេះបន្ទាប់ពីមានអ៊ីមែលហើយបងប្អូននេះ
បាទអញ្ចឹងមុន subscribe បានលុះត្រាតែបងប្អូនខ្ញុំបង្កើតនៅ YouTube សិនអឺ email សិនអញ្ចឹងតែពេលនេះបងប្អូនខ្ញុំបានបង្កើតហើយហើយ email អញ្ចឹងអ្វីដែលបងប្អូនត្រូវធ្វើនោះគឺការបង្កើត YouTube អញ្ចឹងមុននឹងបង្កើត YouTube បានបងប្អូនខ្ញុំសូមចូលមកកាន់ youtube.com ណាបាទបន្ទាប់ពីបងប្អូនខ្ញុំធ្វើការចូលមកដល់ហើយបងប្អូនសូមធ្វើការ sign in បាទ sign in ចូលមកកាន់ channel បងប្អូនខ្ញុំ sign in ណាបាទដូចមិញអញ្ចឹងគឺយើងបង្កើតរួចហើយអញ្ចឹងពេលបង្កើតរួចហើយវានឹងអូតូម៉ាទិក sign in តែម្ដងអញ្ចឹងកន្លែងនេះបើសិនជាបងប្អូនគ្នាចង់ subscribe គឺ subscribe បានហើយពេលនេះបាទ subscribe channel ណាក៏បានដែរបាទនេះអញ្ចឹងបងប្អូនអាច subscribe channel ខ្ញុំផ្សេងទៀតក៏បានដែរគឺអត់បញ្ហាទេឲ្យតែផងខ្ញុំគឺ subscribe បានបែបនេះតែម្ដងបាទអូខេបាទអញ្ចឹង subscribe បានហើយប៉ុន្តែបងប្អូនគ្នាអត់អាចបង្ហោះវីដេអូបានទេអញ្ចឹងមុននឹងបង្ហោះវីដេអូបានលូត្រាតែបងប្អូនបង្កើតនៅ channel អញ្ចឹងបងប្អូនសូមចុចកន្លែង icon នេះមកបងប្អូននឹងឃើញពាក្យថា create channel បាទអញ្ចឹងបងប្អូនអាចចុច create channel បាទ create a channel តោះនេះឬក៏យើងចុច YouTube studio បាទនៅពេលដែលបងប្អូនចុច create studio វានឹងចេញមកបែបនេះបាទតោះនេះឥឡូវខ្ញុំដកថយទៅវិញបាទអញ្ចឹងខ្ញុំសូមចុចកន្លែងមួយទៀតគេហៅថា create a channel បាទដល់ពេលដែលបងប្អូនគ្នាចុច create a channel វាចេញបែបនេះវិញអូខេវាចេញបែបនេះអញ្ចឹងបងប្អូនសូមចុច get start បាទអញ្ចឹងមកដល់ចំណុចនេះគឺជាការ update ថ្មីរបស់ YouTube គេឲ្យយើងមាន2ជម្រើសជម្រើសទី1ការបង្កើតដោយគេហៅថា master channel បាទចេញមក Dola support នេះតែម្ដងអាមួយទៀតគេហៅថា brand channelណាអានេះគឺយើងប្រើប្រាស់ដោយឈ្មោះយើងផ្ទាល់តែម្ដងឈ្មោះយើងអីចេញមកបែបហ្នឹងប៉ុន្តែអា custom name នេះគឺថាយើងអាចបង្កើតឈ្មោះអីក៏បានដែរចង់ដាក់ឈ្មោះអីក៏បានដែរជាន់គេក៏បានអីក៏បានអត់បញ្ហាហើយយើងចង់បង្កើតជា brand name ក៏បានដែរអត់អីទេព្រោះគេហៅថា custom name អញ្ចឹងបើសិនជាបងប្អូន select អាមួយនេះគេហៅថាការបង្កើតនៅកូន channel ឬក៏ភាសាបរទេសគេហៅថា brand channel នេះbrand channel ដែលខ្មែរយើងតែនិយាយថាកូន channel កូន channel ហើយអា master នេះគេហៅថា master channel អាហ្នឹងគឺជាវាស្របជាមួយនឹង Google account របស់យើងតាម Gmail របស់យើងអញ្ចឹងមេរៀននេះខ្ញុំអត់បង្ហាញពាក់ព័ន្ធនឹងការបង្កើត brand channel ទេបងប្អូនខ្លះគាត់បង្កើតមកជា master តែម្ដងអញ្ចឹងនៅវីដេអូក្រោយចាំខ្ញុំបង្ហាញពាក់ព័ន្ធនឹងការបង្កើតbrand channel ប៉ុន្តែវីដេអូនេះខ្ញុំសូមគ្រាន់តែបង្ហាញពាក់ព័ន្ធនឹងការបង្កើតនៅ master channel អញ្ចឹងពីនេះខុសគ្នាបងប្អូនអាចជ្រើសរើសខ្លួនឯងបានទោះបីជាបងប្អូនចង់បង្កើតឥឡូវក៏បានដែរខ្ញុំបង្ហាញជាក់ស្ដែងអត្ថន័យវា Master Channel គឺបង្កើតមកជាមួយនឹងឈ្មោះរបស់យើងតាមនឹង email ហើយ Master Channel នេះគឺជា channel ដើមបាទបងប្អូននេះបង្កើតហើយមិនផុសវីដេអូក៏បានដែរអត់បញ្ហាហើយបងប្អូននេះចង់បង្កើតកូន channel នេះដើម្បីបង្កើតមកដើម្បីផុសវីដេអូក៏រកលុយបានធម្មតាដូចធម្មតាបាទទាំងពីរនេះគឺធ្វើមួយណាក៏បានដែរប៉ុន្តែគ្រាន់តែ master channel នេះត្រូវការ2ឲ្យបានត្រូវ original 100% កុំឲ្យខូចកាលណាខូច brand channel ទាំងអស់ត្រូវបានខូចទៅទាំងអស់បាទតែបើសិនជាបងប្អូនអស់នេះបង្កើត master ហើយអត់យកមកប្រើប្រាស់ក៏អត់អីដែរបងប្អូននេះបង្កើត brand channel យកមកប្រើប្រាស់ហើយបើសិនជាករណីខូច brand channel នេះគឺវាមិនមានផលប៉ះពាល់ដល់ subspam account ទេគឺអត់មានខូច email ក៏ដូចជាអត់ខូចដល់ master ដែរគឺខូចតែ brand channel នោះមួយទេនេះគឺជាអត្ថប្រយោជន៍ពីរនឹងខុសគ្នាបែបនេះប៉ុន្តែវាមានអត្ថន័យតែមួយគឺរកលុយបានធម្មតាដូចគ្នាឲ្យតែគោរពតាមគោលការណ៍ YouTube បាទអញ្ចឹងខ្ញុំសូម select យក master channel ចាំវីដេអូក្រោយខ្ញុំបង្ហាញពាក់ព័ន្ធនឹងការបង្កើត brand channel បាទអញ្ចឹងយល់ទាំងអស់គ្នាណាអញ្ចឹងចំណុចនេះបងប្អូនអាចជ្រើសរើសបានចង់បង្កើត master ក៏បានចង់បង្កើត brand channel ក៏បានគឺការបង្កើតដូចគ្នាទាំងអស់គ្រាន់តែពីរនេះគឺការ select ដំបូងទេអញ្ចឹងខ្ញុំសូមជ្រើសរើសពាក្យថា master channel ចុះបាទហើយ channel ដើមណាឬត្រូវជាមួយនឹង email របស់យើងបាទឥឡូវយើងធ្វើការបង្កើតហើយបងប្អូននេះយើងរងចាំបន្តិចដើម្បីឲ្យវាធ្វើការ process
ប៉ុន្តែការបង្កើត Master Channel នេះគឺយើងអត់អាចចង់ដាក់ឈ្មោះអីបានតាមចិត្តយើងទេវាត្រូវមានការដក clear ប៉ុន្តែបើបង្កើត Brand Channel យើងអាចសរសេរអក្សរជាប់ទាំងអស់ក៏បានដែរអត់បញ្ហាទេកន្លែងហ្នឹងប៉ុន្តែ Master Channel គឺត្រូវការដក clear បន្តិចបាទព្រោះវា follow ទៅតាម Gmail របស់យើងបាទតោះឥឡូវហ្នឹងគឺយើងមកដល់កន្លែងនេះហើយអញ្ចឹងកន្លែងនេះវាឲ្យយើង upload រូបភាពអញ្ចឹងបងប្អូនមានរូបភាពអាច upload បានបាទឥឡូវខ្ញុំសូមរករូបភាពមួយរូបភាពអីក៏បានដែរបាទតោះអូខេនេះណារូបភាពprofile ហើយខាងក្រោមនេះគឺយើងអាចសរសេរ description បាទ welcome អញ្ចឹងមកបាទបាទអូខេតមកទៀត link website បើសិនជាបងប្អូនមាន website ឬក៏មាន Facebook បាទអានេះ link website អញ្ចឹងខ្ញុំអាចទៅសេ website របស់ខ្ញុំបាទនេះ website របស់ខ្ញុំយកមកដាក់បាទអូខេហើយមួយទៀត Facebook បាទ Facebook គឺខ្ញុំអាចយកមកដាក់ដែរនេះជាមើល Facebook របស់ខ្ញុំបាទអញ្ចឹងយើងអាចយក account Facebook យើងមកដាក់ក៏បានដែរណានេះโอเคนี่ account Facebook របស់ខ្ញុំតែម្ដងយក account របស់យើងឬក៏ page ក៏បានដែរអត់អីទេអញ្ចឹងខ្ញុំបង្ហាញកន្លែងនេះគឺខ្ញុំដាក់ account Facebook តែម្ដងនេះអញ្ចឹងវាឲ្យយើងដាក់ហ្នឹងដាក់ឈ្មោះ profile ឯណាដាក់ឈ្មោះប៉ុណ្្នេះទៅបានហើយតោះនេះបាទដាក់ប៉ុណ្្នឹងវា link មកឲ្យកន្លែងនេះអត់មានក៏អត់ទៅហើយយើងចុច save តែម្ដងបាទយើងមាន Facebookមាន website បាទអូខេហើយមាន description ហើយមាន profile រូបភាពអញ្ចឹងខ្ញុំចុច save and continue អញ្ចឹងបន្ទាប់ពីយើងធ្វើបែបនេះហើយវានឹងនាំទៅកាន់ dialog មួយទៀតបើយើងអត់មានយើងបាច់ដាក់ក៏បានដែរបងប្អូននេះចោលចោលទៅបាទអញ្ចឹងកន្លែងនេះវាមកដល់ហើយអញ្ចឹងយើងអាចបង្កើតនៅ channel មួយបានហើយប៉ុន្តែវាមិនទាន់ perfect ទេបាទអញ្ចឹងកន្លែងនេះគ្រាន់តែការបង្កើត channel ទេអញ្ចឹងខ្ញុំសូមចូលទៅកាន់ YouTube Studio ម្ដងមកតង់ទៀតបាទ YouTube Studio ត្រង់ចំណុច YouTube Studio នេះយើងធ្វើការកែប្រែណាអូខេនេះតែយើងចូលទៅកាន់ setting ដើម្បីរៀបចំឲ្យត្រូវ standard YouTube តែម្ដងបាទអញ្ចឹងកន្លែង general នេះគឺយើងអត់ប៉ះពាល់ទេកន្លែង channel នេះគឺយើងត្រូវការ select country បាទយើងត្រូវការ select country ដាក់ប្រទេសអីក៏បានដែរឲ្យតែគេឲ្យរកលុយបាទឥឡូវនេះខ្ញុំដាក់ Australia ក៏បានដែរបាទ Australia ឡៃណានេះ Australia បាទហើយ keyword នេះខ្ញុំបង្ហាញពេលក្រោយបាទឥឡូវនេះយើងបដូរប្រទេសដើម្បីរកលុយហើយយើងចូលទៅកាន់កន្លែង channel advanced setting នេះសូមជ្រើសរើសអាកដាគេណាបាទ no មិនមែន set ដើម្បីក្មេងទេគឺយើងចុច no ទៅហើយនេះគឺអត់មានប្រែប្រួលទេហើយមកដល់កន្លែងនេះគឺខ្ញុំធ្វើការបើកអានេះណាបើកន្លែងហ្នឹងមានថាយើងអាចបើកផុសវីដេអូលើស15នាទីបានដាក់ thumbnail បានបើក live stream បានហើយជាមួយនឹងការបើក copyright claim បានណាកន្លែងហ្នឹងគឺយើងត្រូវបើកទាំងអស់អញ្ចឹងដើម្បីបើកបានលុះត្រាតែយើង verify លេខទូរស័ព្ទអញ្ចឹងខ្ញុំសូមជ្រើសរើស verify លេខទូរស័ព្ទចូលបាទឥឡូវខ្ញុំសូមដាក់លេខទូរស័ព្ទបងប្អូនខ្លះក៏សួរថាលោកគ្រូខ្ញុំដាក់លេខទូរស័ព្ទខុសពី email បានអត់បាទឥឡូវខ្ញុំបង្ហាញតែម្ដងដែលពីមុនខ្ញុំដាក់លេខទូរស័ព្ទខ្ញុំ071ប៉ុន្តែឥឡូវខ្ញុំដាក់070បាទអូខេខុសពីអ៊ីមែលអញ្ចឹងយើងរងចាំតើតើមានអ៊ីមែលមានអ៊ីមែលអីលោតមីសេកមានមីសេកលោតចូលមកកាន់ទូរស័ព្ទយើងអត់បាទឥឡូវនេះខ្ញុំបានទួអ៊ីមែលអសំទោសមីសេកពី Google ហើយដែលមានលេខ502453ហើយចុច submitបាទអញ្ចឹងហើយជាចម្លើយបងប្អូននេះដែលស្ងល់ថាលោកគ្រូខ្ញុំអាចដាក់លេខទូរស័ព្ទខុសពី email បានអត់គឺដាក់បានបាទដាក់បានណាហើយយើងវិលមកវិញយើងគ្រាន់តែ refresh ទៅវាមកហើយនេះ automatic តែម្ដងអញ្ចឹងchannel នេះអាច upload លើស15នាទីបានអាច custom thumbnail បានអាចបើក live stream បានហើយជាមួយនឹង appear កៅថា copyright claim បាទបើក lain នឹងទាំងអស់បាទប៉ណ្ណឹងគឺការរៀបចំហើយជាមួយ default upload គឺយើងចាប់ផ្ដើមនៅពេលក្រោយបាទនៅពេលដែលបងប្អូននេះមានកន្លែងហ្នឹងគឺយើងដាក់ category បើសិនជាបងប្អូននេះ education ដាក់ education យើងអាចជ្រើសរើសណាដាក់ជា music ដាក់ music ឬក៏ entertainment ឥឡូវខ្ញុំដាក់ entertainment ក៏បានដែរហើយ language នេះសូមជ្រើសរើសភាសាអង់គ្លេសបាទសូមដាក់ English តែអង់គ្លេសទៅបានហើយហើយចំណុចត្រង់នេះអត់ដូរទេបាទអត់ដូរទេបាទតោះនេះកន្លែងនេះគឺ okay
ហើយ tag នេះយើងអាចដាក់ automatic ក៏បានហើយពេលក្រោយខ្ញុំបង្ហាញពាក់ព័ន្ធនឹងការដាក់ tag automatic ប៉ុន្តែពេលនេះខ្ញុំគ្រាន់តែបង្ហាញពាក់ព័ន្ធនឹងការកើត channel ក៏ដូចជាដាក់ឲ្យត្រូវ standard ទេហើយ permission គឺជាកន្លែងដែល invite ឲ្យគេមានថាគ្រប់គ្រង channel យើងបានហើយ community គឺជាកន្លែងដែលយើង block word បាទ block channel ណាក៏មកឃើញឬក៏ block sub sub for sub បាទពាក្យណាដែលគេមិនចង់ឲ្យគេឃើញក្នុង channel យើងយើងបិទចោលទៅបាទ sub ផងជាវផងបិទចោលអស់ហើយបើចង់បិទនៅ account YouTube មិនឲ្យឃើញទៀតយើងដាក់ឈ្មោះគេតែម្ដងកុំឲ្យគេឃើញ channel យើងឧទាហរណ៍ថាបងប្អូននេះទៅយកវីដេអូគេមកដាក់អញ្ចឹងដើម្បីកុំឲ្យម្ចាស់ដើមឃើញលុះត្រូវតែ block នៅ channel នោះប៉ុន្តែបើសិនគេប្រើប្រាស់ channel ផ្សេងគឺមើលឃើញតែគ្នាបាទបន្ទាប់ពី block keyword ហើយអា block word ហើយយើងអាច block link ទៀតកុំឲ្យមាន link ចូលទៅកាន់ channel កុំទៅចូលទៅកាន់ comment របស់យើងបាទថ្ងៃនេះអត់ប្រែប្រួលទេនៅតែប៉ុណ្្នឹងទេបាទអូខេឥឡូវយើងរួចរាល់ហើយគ្រាន់តែចុច sell រួចជាការស្រេចនេះជាការរៀបចំ channel ដែលបង្កើតជាមួយនឹង master channelបាទអរគុណច្រើនសង្ឃឹមថាបងប្អូនយល់ទាំងអស់គ្នារបៀបបង្កើតអ៊ីមែលនិងបង្កើត channel YouTube អញ្ចឹងវីដេអូទូនាទីបន្ទាប់គ្រាន់តែ upload វីដេអូទៅគឺបងប្អូនអាចរកលុយបានហើយតែប៉ុណ្ណឹងហើយរងរោចាំរហូតដល់1000 subscribe 4000ម៉ោងទៅហើយវីដេអូក្រោយៗខ្ញុំបង្ហាញពាក់ព័ន្ធនឹងការធ្វើយ៉ាងម៉េចទៀតដើម្បីឲ្យ channel បងប្អូន grow up បាទអរគុណ bye bye